្ញុំគឺគូរូបខ្លួនអ៊ីងគឺជួយសង្គ្រោះមនុស្សលោកស្នេហាគំនុំចាប់ផ្ដើមដោយមិនដឹងខ្លួនមានភ្លឺស្រស់ស្អាតចាំងឆ្លុះក្នុងវិហារលោកស្រីគំនូគូនអ៊ីងរីករាល់អស់ហើយសៀវហួរឆាប់ឡើងសូមលោកស្រីពិនិត្យមើលខ្ញុំមើលមើលប្រម៉ាគូនអ៊ីងនេះពិតជាមិនអន់ទេម៉ែមើលមុខមាត់របស់ប្រម៉ាគូនអ៊ីងនេះចុះដូចជាម៉ែខ្លាំងណាស់មិនខុសទេរូបរាងរបស់ប្រម៉ាគឺខ្ញុំគូតាមរូបរាងរបស់លោកស្រីព្រោះនៅក្នុងចិត្តរបស់លោកស្រីគឺដូចជាគុណអ៊ីងចឹងមានភាពមេត្តារីករាយជួយដល់គេម៉ែម៉ែមើលកំណាប់នេះចុះឲ្យម៉ែមើលមើលខ្ញុំគូរូបគុណអ៊ីងគឺជួយសង្គ្រោះមនុស្សលោកស្នេហានិងកំណុំមិនដឹងចាប់ផ្ដើមពីពេលណាមានពលិសស្រស់ស្អាតចាំងក្នុងវិហារកូនសិស្សនៅកំដរថែរក្សាភាពសុខសប្បាយគុកចាងឯងគូបានស្អាតណាស់កំណាប់ក៏សរសេរបានល្អដែរអរគុណលោកស្រីដែលបានសរសើរកំណាប់នេះតែងបានល្អណាស់ម៉ែម៉ែកំណុំនេះគូបានរួចរាល់ហើយអញ្ចឹងការពិនិត្យចំពោះគួងចាងគឺហ៎គួងចាងនឹកនេះចំពោះរឿងដែលឯងតែងកំណាប់ប្រមាថអ្នកប្រុសទាំងពីរខ្ញុំមិនប្រកាន់ទេតែខ្ញុំសង្ឃឹមថាថ្ងៃក្រោយឯងត្រូវចងចាំពីទួលនីតិរបស់ខ្លួនឯងបើធ្វើខុសទៀតខ្ញុំមិនលើកដីឲ្យឯងទៀតទេបាទលោកស្រីខ្ញុំប្រកាសជាចងចាំក្នុងចិត្តខ្ញុំជួយឲ្យអ្នកប្រុសទាំងពីរមានចំណេះដឹងថ្ងៃក្រោយធ្វើជាមនុស្សដែលមានប្រយោជន៍ម្នាក់បានហើយល្ងាចណាស់ហើយឯងគួរតែទៅសម្រាកដែរហើយណាបាទខ្ញុំលាសិនហើយលោកមេបាក់ពួកយើងត្រូវសាក់ក្អែកចង្រៃនឹងធ្វើបាបមួយថ្ងៃមួយយប់ហើយបែបនេះទៀតប្រកាសជាមិនបានទេមែនហើយពួកយើងសម្លាប់អស់មួយវងស្លាប់អស់ហើយក៏មកមួយវងទៀតដែរបាបបែបនេះទៀតកម្លាំងរបស់ពួកយើងនឹងអស់មិនខានទេអង្គរដ្ឋស្រាំការពារខ្ញុំខ្ញុំនឹងហៅមនុស្សថ្មចាញ់មកបាទវិញ្ញាណទាំងពួងស្ដាប់បញ្ជាបញ្ចេញពលលើទីបមនុស្សថ្មបាក់ភ្នែកធ្វើតាមបញ្ជាខ្ញុំចេញមកមនុស្សថ្មស្ដាប់បញ្ជារបស់ខ្ញុំដុតសត្វក្អែកទាំងអស់នេះចោលឲ្យអស់ទៅអ
ទីបំផុតចាត់ការសັດកាយទាំងអស់នេះបានហើយតែពួកយើងបាត់បង់កម្លាំងតបច្រើនណាធ្វើខកពេលច្រើនណាដែរបើពួកគេលុចឆ្មក់ពួកយើងនៅខាងមុខតើធ្វើយ៉ាងម៉េចទៅមិនថាខាងមុខមានថ្មោចព្រីប្រមាណទេក៏មិនអាចរៀបរៀងកងទ័ពយើងឈ្មោះទៅមុខបានដែរផ្សព្វផ្សាយជាខ្ញុំការសម្រួលក្បួនទ័ពធ្វើដំណើរបន្តទៀតគិតយ៉ាងម៉េចទៅហានលីងបំបាយជុតស្តិលរបស់ពួកយើងហើយគួរតែសម្រុកទៅជំរំទ័ពរបស់គេដែរទៀតអត់ទេកុំអន់ទេសាអីឬមួយក៏បងមានគំនិតអីផ្សេងបើមិនរៀបរៀងពួកគេទេមិនយូរទេពួកគេនឹងចូលរួមនៅក្នុងសមរភូមិហើយតាផ្លូវនៃកងទ័ពកណាត់កោះហោចំពោះទៅមុខគឺឆ្លងកាត់ចម្រៀនភ្នំមួយចាំយើងរកវិធីរៀបរៀងគេទៀតគំនិតល្អហានលីងអឺក្រំតែជារបស់លេងក្នុងដៃរបស់ខ្ញុំប៉ុណ្ណោះចង់ប្រកួតជាមួយនឹងខ្ញុំចង់ស្លាប់ហើយយ៉ាងម៉េចមានកងទ័ពយានតាមមកទៀតលោកសេនាប្រមុខទុកចិត្តចុះពួកយើងបានគេចផុតពីកងទ័ពយានហើយតើមានដំណឹងផឹងអ៊ីអ៊ីហើយនឹងសេនាប្រមុខផ្សេងទៀតទេជំរាបលោកសេនាប្រមុខសេនាប្រមុខផ្សេងទៀតត្រូវជាប់អន្ទាក់ពេលនេះត្រូវឃុំអស់ទៅហើយថាមកម្នាក់នេះក្លិចក្លុចមែនហើយពួកយើងចាញ់ល្បិចពួកគេទៀតហើយគេមានចេតនារៀបចំអន្ទាក់បំបាយកម្លាំងទ័ពរបស់ពួកយើងគឺធ្វើឲ្យពួកយើងមិនអាចរួមដៃគ្នាលោកនិយាយត្រូវពេលនេះកងទ័ពរបស់រាជការបានឡំព័ទ្ធពួកយើងអស់ទៅហើយសមត្ថភាពរបស់យើងគឺគ្រោះថ្នាក់ណាស់ពេលនេះមើលទៅមានតែបំបាយការឡំព័ទ្ធទៅជួបជុំគ្នាជាមួយនឹងកងទ័ពផ្សេងទៀតទេទើបមានសង្ឃឹមបន្តិចលោសបស្ាយបញ្ជាខ្ញុំបញ្ជាកងទ័ពសម្រុកទៅជាមួយនឹងខ្ញុំជួបជុំជាមួយមីតបផឹងអីបាទកងទ័ពស្ដាប់បញ្ជាសម្រុកចេញជាមួយលោកសេនាប្រមុខភ្លាមបាទទូយ៉ាមិនខុសទីរឿងនេះមានអីចែកតន់អង្គទៅតាំងពីបរានមកចាប់ចោលត្រូវចាប់មីមុនចែកដន់ពេលនេះធួយ៉ានៅក្នុងដៃរបស់ពួកយើងបើពួកយើងអាចប្រើលេះនាំធួយ៉ាទៅរកហាម៉ាហើយរកឱកាសសម្លាប់ហាម៉ាចោលអញ្ចឹងឯងគឺអាចបង្កើតគេឈ្មោះដ៏ធំនៅក្នុងចំណោមអ្នកក្លាហានដល់ពេលនោះកំថាឲ្យហានលីងអឺហ៊ានធ្វើអីឯងទោះបីជាជូឆុងប៉ានោះហ៊ាននិយាយបដិសេធនឹងឯងក៏គេត្រូវពួកអ្នកក្លាហានទុកជាសិតត្រូវហើយក៏សម្លាប់ចោលដែរទូយ៉ាខ្ញុំធ្វើបែបនេះដើម្បីសម្រេចកិច្ចការធំសូមនាងកុំស្អប់ខ្ពើមខ្ញុំអីទូហោះអង្ការធាតុជាខ្ញុំខ្លាចបងនៅខាងក្រៅផ្ដាសាយហេតុនេះក៏យកអាខ្ចោលមកឲ្យបងទៅទេហោអូនអងចំពោះបងមែនរឿងពួកយើងចាំបាននិយាយពាក្យគូសំទៀតដែរទេយប់យ៉ាងនេះតើមិនក៏មិនទាន់សម្រាប់ទៀតខ្ញុំលឺថាថ្ងៃស្អែកបងចង់ជួនធូយ៉ាទៅរកហាម៉ាយាយលៀងខ្ញុំចង់ទៅជាមួយបងដែរមិនបានទេអូនទើបតែត្រឡប់មកវិញសុខភាពទន់ខ្សោយណាស់គួរតែនៅផ្ទះសម្រាប់ច្រើនទៅអត់ទេខ្ញុំត្រូវតែទៅ
ទៅលើកនេះមិនដឹងថាផែនការបានសម្រេចឬមួយក៏អត់ទេមកឆ្លោះឆ្លុយគឺគ្រោះថ្នាក់ណាស់ដឹងដែរទេខ្ញុំមិនខ្វល់ទេពេលនេះខ្ញុំនឹងបងជាប្តីប្រពន្ធហើយគឺគួរតែរួមសុខរួមទុក្ខជាមួយគ្នាទោះបីខ្ញុំស្លាប់ក៏ខ្ញុំសុខចិត្តស្លាប់ជាមួយបងដែរឡោះអញ្ចឹងថ្ងៃស្អែកពួកយើងទៅជាមួយគ្នាទៅសេអ៊ីម៉ាណេអ្នកនាងលោកស្រីនៅរងចាំខ្ញុំកំដោះកូនណាលាយទេអ្នកនាងអត់កំបាំងយ៉ានេះអូខ្ញុំមកធ្វើអីទៅបានហើយអញកំអាចចេញទៅអីខ្ញុំមានរឿងសំខាន់ចង់និយាយជាមួយឯងជារឿងអីទៅគួចចាំងជាមនុស្សដែលឯងស្រឡាញ់មែនទេមិនមែនទេគាត់ចាំងមិននឹងអាចជាមនុស្សដែលខ្ញុំស្រឡាញ់តែអញ្ចឹងគឺជាយូជិនចាំងអេមិនត្រូវទេគឺជូឆុងប៉ាមិនក៏អ្នកនាងដឹងថាបងឆុងប៉ាគឺជាគាត់ចាំងអញ្ចឹងបានហើយសៀវអ៊ីងឯងឆប់លាក់ម៉ាំងតើណាមកឆាប់អង្គុយមកគាត់ចាំងគឺជាមនុស្សដែលឯងស្រឡាញ់បងឆុងប៉ានោះមែនទេអត់ទេគេមិនមែនជាមនុស្សដែលខ្ញុំស្រឡាញ់ទេគេបានទទួលយកបាសរបស់អ្នកនាងហើយគេជាអ្នកប្រុសរបស់សំណាក់គូហើយហើយយ៉ាគេទទួលយកបាសជាការបង្ខំចិត្តអញគិតមើលតែបើគេចង់ធ្វើជាកូនប្រសាររបស់សំណាក់គូហេតុអីក៏គេចង់គេចពីមង្គលការអញ្ចឹងហើយហេតុអីគេត្រំលំបាកមកធ្វើជាអ្នកកំដោះរៀនសូត្រអញ្ចឹងខ្ញុំក៏មិនដឹងដែរនេះគឺព្រោះតែឯងណាគឺព្រោះតែខ្ញុំឯងសៀវអ៊ីងអញក៏ដឹងថាក្នុងចិត្តខ្ញុំមានតែស៊ីតាដែរខ្ញុំនឹងជួយយានចាំងគឺមិនអាចនោះទេប៉ុន្តែគេបានយកព្រមនឹងមង្គលការរបស់អ្នកនាងហាញតាគេធ្វើនេះគឺមានគោលដៅម្យ៉ាងទៀតខ្ញុំនឹងគេបានពិភាក្សាគ្នារួចហើយគេប្រកាសជារកវិធីជួយផ្សំគុំខ្ញុំនឹងស៊ីតាហេតុនេះគេធ្វើជាអ្នកកំដររៀនសូត្រគឺព្រោះតែចង់ស្រាយស្រង់ចិត្តរបស់អញមកវិញអ្នកនាងនិយាយនេះជាការពិតទេប្រកាសជាពិតហើយស៊ីតាគឺគេជាអ្នកជួយតែគេណែនិយាយថាគេប្រកាសជារំជួយបាយជួយដល់ខ្ញុំនឹងស៊ីតាតាមពិតគេបច្ចុប្បន្នຕົកលំបាកមែនប្រកាសណាគេមកហាងចៅគឺព្រោះតែរកឯងនឹងពូពៀងប៉ុន្តែសៀវអ៊ីងអញក៏សាហាវណាស់ដែរព្រោះតែរឿងគូរូបម៉ែចង់ពិន័យគួចាំងអញបែរជាសុំខ្លួនទៅយកក្រំពាត់ម៉ែឲ្យអញវាយគេអញពិតជាវាយមែនសៀវអ៊ីងគេជាមនុស្សដែលអញស្រឡាញ់អញវាយគេឬមួយក៏ឯងមិនឈឺចិត្តទេខ្ញុំម្នាក់នឹងអ្នកនាងទេគឺខ្ញុំព្រោះតែអាណិតដល់គេហេតុនេះតែទៅយកក្រំពាត់មកដល់ខ្លួនឯងហើយម្យ៉ាងទៀតសំវាយគេដល់ផ្ទាល់ទៀតនេះគឺព្រោះតែអ្វីតែអ្នកនាងគិតមើលតែពេលថ្ងៃបើអ្នកផ្សេងវាយគេនោះប្រកាសជាមិនបន្ធូរដៃទេតែបើសិនជាខ្ញុំជាអ្នកវាយខ្ញុំប្រកាសជាលើកដំបងឲ្យខ្ពស់បន្ទាប់មកដាក់ចុះវិញថ្នមថ្នមធ្វ
្វីត្បិតតែអ្នកផ្សេងមើលមកដូចជាធ្ងន់ដៃណាស់ប៉ុន្តែតាមពិតខ្ញុំតាមពិតគឺបែបនេះហ៎សៀវអ៊ីងស្មានម្ដងថាឯងនឹងមានចិត្តគំនិតបែបនេះទៀតសោះមាត់នយៈអាក្រក់យ៉ាងនេះតាមពិតក្នុងចិត្តគឺបារម្ភពីគេគោសំបានហើយពេលនេះឯងសប្បាយចិត្តហើយខ្ញុំបានបោះស្រាយការយល់ច្រឡំអស់ហើយឯងមិនដឹងទេឯងយករឿងជួយយិនចាំងបែបនេះពេលនេះគេអន្តះសាស្ត្រស្លាប់ហើយអរគុណអ្នកនាងខ្ញុំដឹងហើយតែខ្ញុំគិតថាពេលនេះមានមនុស្សម្នាក់ច្បាស់ជារងចាំឯងយ៉ាងអន្តះសាគេប្រកាសជាបោះស្រាយពីដំណើរដើមតុងទាំងអស់ប្រាប់ឯងហេតុនេះឯងគួរតែឆាប់ត្រកគេទៅកុំឲ្យគេចាំយូរអីអូមែនទេចាំខ្ញុំជាអ្នកឬណែខ្ញុំតើណែខ្ញុំអេស៊ីងនៅទីនេះពិតជាល្អមែនអេនេះស៊ីងអូនធ្វើអីហ្នឹងអូនខំបន់នៅក្នុងបន្ទប់ដាក់អស់ហើយខ្ញុំពិតជាបន្ទោសគេខុសមែនគេពិតជាមានទុក្ខលំបាកអ្វីពិតមែនណាស៊ីងគឺបងទៀតហើយឯងបងចង់ធ្វើអីហ្នឹងគឺឲ្យប្រពន្ធបងអ្នកណាជាប្រពន្ធរបស់បងតើគឺអូនមួយជីវិតនេះអូនគឺធ្វើជាប្រពន្ធបងបើអូនរៀបការជាមួយបងទេបងនឹងនៅកំឡោះមួយជីវិតបងកំសម័យអីបងនិយាយថាចង់រៀបការជាមួយខ្ញុំហេតុអីក៏ខ្ញុំត្រូវយកព្រមតើឡោះបើអូនរៀបការជាមួយបងទេនោះបងប្រកាសជាអាប់អូនបែបនេះរហូតនេះក៏ស្អប់មែនខ្ញុំស្អប់បងខ្ញុំចង់រៀបការជាមួយបងទេលែងខ្ញុំទេអូននោះទេអលេងបងអាយ៉ាបងធ្វើបែបនេះមិនខ្លាញ់គេមើលឃើញទេគេមើលឃើញរត់តែល្អទៀតហើយអ្នកផ្សេងមើលឃើញថាបងអោបអូនហើយប្រកាសជារៀបការជាមួយអូនអញ្ចឹងដល់ពេលនោះបងនឹងសុំលោកស្រីគួមករៀបការជាមួយអូនសម្រាប់បំណងពួកយើងបងអាយ៉ាបងបងឆាប់លែងខ្ញុំទេមិនលែងទេអាយ៉ាបំណងតែចាស់ចាស់យប់នេះពេលអត្រីត
ពួកយើងណាត់ជួបគ្នានៅសាលាសំណាក់ទីនេះដល់ពេលនោះចាំខ្ញុំស្ដាប់បងដោះស្រាយទៀតតើខ្ញុំត្រូវអធិស្ឋានឲ្យបងឬអត់ដល់ពេលនោះចាំគិតទៀតស៊ីអ៊ីងអូននិយាយនេះជាការពិតហ៎អូនមិនមែនដូចជាការលើកមុនយកបងចូលក្នុងបន្ទប់ដាក់អូននោះទេមិនអាចទេស៊ីអ៊ីងល្អខ្លាំងណាស់អូនដឹងតែទេទីបំផុតអូនព្រមស្ដាប់បងបកស្រាយឲ្យបងពិតជាសប្បាយចិត្តពេលនេះកុំអាននិយាយអីបងនៃខ្ញុំសិនតែឡទីនេះមានមនុស្សច្រើនណាស់បងតែសិនតែទៅយប់ចាំមករកខ្ញុំទៀតបងឆាប់ទៅចុះស៊ីអ៊ីងអញ្ចឹងយប់នេះអូនត្រូវតែមករកបងឃើញកសែផ្នែករបស់បងឆងប៉ាស្មោះត្រង់យ៉ាងនេះតើខ្ញុំក៏អធិស្ឋានឲ្យគាត់ដែរទេអាយ៉ាគួរឲ្យធុញណាស់ធានជាឲ្យរំសុបបាយទៅពួកយើងទៅលេងនៅណាទៅបងជាបងប្រុសហេតុអីក៏ឲ្យខ្ញុំគិតអញ្ចឹងឲ្យហ៊ានវាយបងផងហ៎អាចចង្រៃឯងថ្លើមធំណាស់វើយអេស៊ីវអីញ៉ាអូគេនៅត្រង់នោះធ្វើអីទៅត្រូវហើយតើគេកំពុងធ្វើអីនឹងណោះអើយអាកាសរបស់បងមកដល់ហើយនឹងហ៎ហេស៊ីវអ៊ីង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 អ្នកប្រាទីពីអ្នកប្រាធំមិនក៏នៅក្នុងសួនច្បារតែម្នាក់ឯងខ្ញុំនេះក៏យល់ថាអប់សុកដែរហើយចេញមកដើរលេងជាមួយគ្នាទៅចែកដន់បងប្អូនជាក៏ទំនេរដែរកំដរនាងមែនហើយមែនហើយអ្នកប្រាធំអ្នកប្រាទីពីខ្ញុំមានការទៀតលាសិនហើយអេឈប់ឈប់ឈប់មិនអោយទៅទីលោកចង់ធ្វើអីហ្នឹងពួកយើងមិនចង់ធ្វើអីទេគឺគ្រាន់តែចង់ឲ្យនាងជជែកលេងជាមួយគ្នាប៉ុណ្ណោះមិនខុសទេស៊ីវអ៊ីងនាងដឹងទេខ្ញុំមានពាក្យក្នុងចិត្តជាច្រើនចង់ប្រាប់នាងនាងត្រូវតែស្ដាប់ខ្ញុំសិនអ្នកប្រុសធំអ្នកប្រុសទី2សួនច្បារមួយនេះលោកស្រីតែងតែមកបើគាត់ឃើញពួកលោកបទីងបន្ទងជាមួយខ្ញុំនោះពួកលោកប្រកាសជាត្រូវពីនេះហើយលែងខ្ញុំទៅកុំធ្វើបែបនេះអីមិនខុសទេបើបានជួបនឹងម៉ែពួកយើងច្បាស់ជាត្រូវគាត់ពីនេះណែប៉ុន្តែស៊ីវអ៊ីងខ្ញុំមានរឿងជាច្រើនចង់ប្រាប់នាងពិបាកណាស់ទើបមានឱកាសនៅតែពីរនាក់ជាមួយនាងខ្ញុំមិនអាចឲ្យនាងទៅបានទេខ្ញុំក៏អញ្ចឹងដែរអេស៊ីអ៊ិញអាយល់អន់ចេះចោះយប់នេះនាងទៅដើរលេងជាមួយនឹងពួកយើងទៅបានទៀតហើយល្អល្អល្អសម្រាប់អញ្ចឹងចោះសម្រាប់អញ្ចឹងចោះសម្រាប់ខ្ញុំត្រូវតែបំរើលោកស្រីទៀតខ្ញុំលាសិនហើយអេមិនឲ្យនាងទៅទេស៊ីអ៊ិញមិនអាចឲ្យនាងទៅទេដឹងទេខ្ញុំមានរឿងជាច្រើនមិនទាន់ប្រាប់នាងបើនាងមិនស្ដាប់ខ្ញុំទេខ្ញុំមិនឲ្យនាងទៅទេបងក៏មានរឿងជាច្រើនដែរហើយបងក៏មិនឲ្យគេទៅដែរអ្នកប្រធមអ្នកប្រទី2ពំនោះតែចេះចោះពេលនេះខ្ញុំត្រូវទៅបំរើលោកស្រីសិនចាំដល់ពេលយប់នេះពួកយើងណាត់ជួបគ្នានៅក្នុងសាលាសំណាក់ទីនេះពេលនោះចាំខ្ញុំស្ដាប់ពួកលោកនិយាយទៀតល្អទេពេលនោះអ្នកប្រុសត្រូវតែមកណាខ្ញុំនៅចាំមែនណាមែនហើយពេលអាត្រេតយប់នេះណាត់ជួបគ្នានៅទីនេះខ្ញុំរង់ចាំនាងណាខ្ញុំលាសិនហើយខ្ញុំរង់ចាំនាង
លោកស្រីពេលនេះយប់ណាស់ហើយលោកស្រីនៅមិនទាន់សម្រានទៀតទេសៀវអ៊ីងថ្ងៃនេះមិនដឹងជាហេតុអីទេខ្ញុំមិនងុយដេកតតែសោះអឺលោកស្រីលោកស្រីបារម្ភពីលោកម្ចាស់មែនទេមែនហើយខ្ញុំពិតជាបារម្ភពីលោកម្ចាស់មែនគាត់តែជួយផឹងអ៊ីងអ៊ីមិនដឹងថាលទ្ធផលយ៉ាងម៉េចទេដល់ពេលនេះហើយនៅគ្មានដំណឹងទៀតហើយនៅមានកូនប្រុស2នាក់នោះទៀតក៏មិនដឹងថាពេលណាទើបចេះគិតដែរពិតជាធ្វើឲ្យខ្ញុំបារម្ភខ្លាំងណាស់លោកស្រីកំរំពេកអីលោកម្ចាស់ជាសប្បុរសជនម្នាក់ហើយគិតគូរពីប្រជារាស្ត្រទៀតខ្ញុំគិតថាទេវតាប្រកាសជាថារសាឲ្យគាត់បានសុខសប្បាយមិនយូរទេនឹងមានដំណឹងមកដល់ហើយសង្ឃឹមចឹងចុះអេសៀវអ៊ីងពេលនេះឯងងុយដេកទេខ្ញុំមិនងងុយទេបើឯងមិនងងុយទេនោះគឺកំដរខ្ញុំទៅដើរលេងនៅសួនច្បារខាងក្រោយទៅនេះលោកស្រីប្រហែលជាទៅដើរលេងនៅសួនច្បារខាងក្រោយគឺអាចងងុយដេកបន្តិចហើយយ៉ាងម៉េចនឹងសៀវអ៊ីងលោកស្រីសំតោខ្ញុំមិនប្រយ័ត្នធ្វើឲ្យជ្រុះចង្គៀងកោមហើយលោកស្រីអញ្ចឹងឯងមានរបួសដៃទេខ្ញុំមិនអីទេលោកស្រីខ្ញុំទៅបដូរចង្គៀងកោមសិនបងវិញឥឡូវនេះហើយងងឹតខ្លាំងណាស់ឯងឆាប់ទៅប្រយ័ត្នផងណាចាខ្ញុំត្រូវប្រញាប់ប្រាប់បងចង់ប៉ាឃើញប្រាប់គាត់កុំឲ្យមកមិនអញ្ចឹងឲ្យលោកស្រីឃើញគឺវាវហើយគឺស៊ីអ៊ីងស្វាមកដល់ឋាននាងឆាំមកមុនខ្ញុំបែបនេះសោះហេហេគឺលោកស្រីគុំមិនសៀវអ៊ីងពិតជាចាំពួកយើងនៅទីនោះមែនពួកយើងឆាប់ឡើងទៅកុំឲ្យសៀវអ៊ីងនឹងចាំយូរពេកអីពួកយើងឲ្យឆាប់ឡើងទៅតើកុំឲ្យសៀវអ៊ីងចាំយើងមើលអូកុំមកហេអូយសំណប់ចិត្តសំណប់ចិត្តសំណប់ចិត្តមើលមើលថាមួយថាមួយមើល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 អូយសំណប់ដែរអឺដែរអឺអ្ហ៎
ៀវអ៊ីងអត់មិនកនាងនៅទីនេះមិនកនាងនៅទីនេះហ៎អើយម៉ែម៉ែហឺម៉ែអើយអូយពួកឯងទាំងពីរអ្នកបិទជកូនអកតញ្ញូមែនថ្លើមធំខ្លាំងណាស់ពួកឯងធ្វើស្អីហ្នឹងយប់ជ្រៅហើយមិនចូលដេករត់មកទីនេះនិយាយតែពួកឯងចង់ធ្វើស្អីម៉ែពួកខ្ញុំដឹងខុសហើយពួកយើងមិនដឹងថាម៉ែនៅទីនេះពួកយើងស្មានថាជាស្មានថាអ្នកណាស្មានថាសៀវអ៊ីងតើសៀវអ៊ីងល្អណាស់តាមពិតពួកឯងទាំងពីរអ្នកបិទជាធ្វើបាបគេមែនហ៎ម៉ែកុំខឹងអីម៉ែកុំខឹងពួកឯងលឹកជង្គង់ទីនេះពិចារណាកំហុសទៅអីចូលពេលយប់មានមើលច្រើនណាស់ម៉ែម៉ែអធិស្ឋានឲ្យពួកយើងផងទៅម៉ែមែនហើយដល់ពេលនោះពួកយើងនឹងរមាស់ស្លាប់ហើយលោកស្រីខ្ញុំគិតថាមេឃងឹតណាស់ហើយលោកស្រីគួរតែឆាប់ទៅសម្រាប់វិញទៅអឺហេម៉ែម៉ែម៉ែអធិស្ឋានឲ្យពួកយើងអធិស្ឋានពួកយើងផងទៅណាស់ម៉ែយប់នេះលុតជង្គង់នៅត្រង់នេះអ្នកណាក៏មិនអាចក្រោកម៉ែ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 ឯងមើលពួកឯងចោះតែដូចជាស្អីទៅពួកឯងជារឹសជីវិតគ្រួសារគួកយើងទៀតផងពុកឯងនៅខាងក្រៅធ្វើសង្គ្រាមណឡើយពួកឯងល្អណាស់មិនជួយចែករំលែកទុកពីគេទេពីព្រឹកទល់ល្ងាចគិតតែពីការបង្ករឿងផ្ដេសផ្ដាស់ម៉ែម៉ែកំខឹងពេកអីបើធ្វើខូចសុខភាពនោះគឺមិនសមនោះទេណាម៉ែមែនហើយម៉ែខ្ញុំដឹងខុសហើយម៉ែថ្ងៃក្រោយមិនធ្វើឲ្យម៉ែបារម្ភទៀតទេមែនហើយម៉ែម៉ែកុំឈឺចិត្តកុំពិបាកចិត្តអីបើមិនចង់ឲ្យម៉ែខឹងពិបាកចិត្តទេនោះអញ្ចឹងពួកឯងក៏ត្រូវមានកំណើតដែរពួកឯងត្រូវតែរៀនសូត្រជាមួយគូចាងឲ្យបានល្អកុំលមប់លេងច្រើនពេកថ្ងៃក្រោយក៏ត្រូវធ្វើការងារលើកកិត្តិយសឲ្យគ្រូសាស្ត្រគូដែរក៏ធ្វើឲ្យពុកម៉ែមានទីពំនាក់មួយដែរម៉ែមែនពួកយើងមិនចង់រៀនសូត្រទេគឺព្រោះតែពួកយើងនឹងមិនមែនជាមនុស្សឆ្លាតរៀនសូត្រមែនហើយម៉ែឲ្យតែពួកយើងអង្គុយក្នុងបន្ទប់សៀវភៅអ្វីក៏ពួកយើងស្ដាប់មិនចូលដែរអ្វីក៏រៀនមិនចេះដែរម៉ែគិតមើលតាឲ្យម៉ែនិយាយយ៉ាងម៉េចល្អទៅលោកស្រីលោកស្រីដែលគក់ហ្វុងម៉ែក៏ឯងរត់មកពីសំណាក់សេនាប្រមុខអញ្ចឹងគឺលោកម្ចាស់មានដំណឹងអីហ៎គឺមានដំណឹងពីលោកម្ចាស់មែនប៉ុន្តែមិនមែនជាដំណឹងល្អទេជាដំណឹងអាក្រក់ថាម៉េចលោកម្ចាស់លោកម្ចាស់យ៉ាងម៉េចត្រូវហើយពួកខ្ញុំយ៉ាងម៉េចហើយកងទ័ពមកប្រាប់ដំណឹងថាលោកម្ចាស់នៅពេលដែលជួយដល់ផឹងអ៊ីងអ៊ីនោះត្រូវកងទ័ពរាជការឡោមព័ទ្ធពេលនេះមិនអាចរត់ចេញបានទេត្រូវការឲ្យមនុស្សទៅជួយឯងនិយាយថាម៉េចលោកម្ចាស់ត្រូវឃុំជាប់ហើយហ៎អញ្ចឹងម៉ែលោកស្រីលោកស្រីម៉ែម៉ែលោកស្រីម៉ែអូយគិតចាំមិនចេះណោះលោកម្ចាស់លោកម្ចាស់អញ្ចឹងពេលនេះមានគេតែជួយលោកម្ចាស់ដែរទេពេលនេះទ័ពស្រួចរបស់សំណាក់សេនាប្រមុខអស់ហើយគ្មានមនុស្សទៀតទេអញ្ចឹងមានន័យថានៅមិនទាន់មានមនុស្សទៅជួយលោកម្ចាស់ទេឯងមើលចុះកូនប្រុសដែលគ្មានកំណើតរបស់ខ្ញុំនេះពុកឯងមានគ្រោះថ្នាក់បែរជាគ្មានវិធីទៅជួយគាត់លោកម្ចាស់ម
លោកស្រីកុំប្របាក់ចិត្តពេកអីលោកម្ចាស់ជាមនុស្សល្អទេវតាប្រកាសជាថែរក្សាមែនហើយម៉ែកុំអន្តរសាអីពេលនេះពួកយើងឆាប់រំចោលបាយទេគួរតែជួយពុកសិនមែនហើយម៉ែកុំបារម្ភអីជួយពុកសំខាន់ជាងម៉ែលោកម្ចាស់បើម៉ែមានរឿងអ្វីកើតឡើងនោះអញ្ចឹងពួកយើងគួរធ្វើយ៉ាងម៉េចទៅម៉ែអើយម៉ែយ៉ាប់អើយមិនមកទេបបបាននិយាយប្អូនដាស់ទេខ្ញុំនឹងហែកមត់បងអរហែកពេលនេះលោកម្ចាស់កំពុងតែត្រូវការឲ្យមនុស្សជួយក្បែរខ្លួនខ្ញុំអាចជាគ្មានមនុស្សសោះលោកម្ចាស់ខ្ញុំពិតជាមិនគប្បីចំពោះបងនោះទេម៉ែលោកស្រីខ្ញុំមានវិធីឲ្យអ្នកជួយលោកសេនាប្រមុខគួរបាននិយាយថាម៉េចឯងអាចជួយលោកម្ចាស់បានណាអេដែរក្រៃលោកគឺជាគឺជាដែរគឺមិនខុសទេខ្ញុំគឺជួយយានចាំអូឯងនិយាយថាម៉េចឯងគឺជួយយានចាំហ៎លោកស្រីសំទោសផងកាលពីមុនខ្ញុំក៏ហៅលោកស្រីប៉ុន្តែនេះគឺជាការពិតវិធីដែលជួយលោកសេនាប្រមុខអញ្ចឹងឯងជួយយ៉ាងម៉េចតើសូមលោកស្រីចេញមកជាដល់លែងថាំងហើហើយនឹងហូតាហើយពួកគេពីរអ្នកនោះគឺមានក្បាច់គុណខ្លាំងពូកែខ្ញុំគឺអាចណែនាំពួកគេជាមួយនឹងស៊ីតាទៀតស៊ីតាត្រាស់ហេម៉ែស៊ីតាមានក្បាច់គុណខ្លាំងពូកែឲ្យគេទៅជួយប្រកាសជាសុខសប្បាយពេលនេះម៉ែឆាប់ចេញមកជាដោះលែងមនុស្សទាំងនោះភ្លាមតើតើបានទេមិនបានទេមិនបានទេប្រកាសជាមិនបានហើយម៉ែគួចាំងម្នាក់នេះអឺអត់អត់ទេសម្ដីរបស់ជូជៀនចាំងម្នាក់នេះមិនអាចជឿបានទេថាមិនទៀងគេព្រោះតែចង់ដោះលែងមិត្តភក្តិគេម្យ៉ាងទៀតជូយើងចាំងម្នាក់នេះក៏ហក់ពួកយើងរហូតលើកមុនគេបានគេចពីមង្គលការផងអ្នកណាតដឹងថាលើកនេះគេក៏ហក់ឬអត់មិនខុសទេម៉ែសម្ដីរបស់គេមិនអាចជឿបានទេពួកយើងមិនអាចដោះលែងគេបានទេពួកបងទាំងពីរអ្នកនេះជាពេលអីហើយនៅបង្កបញ្ហាទៀតលោកស្រីខ្ញុំដឹងថាលោកស្រីប្រកាសជាមិនជឿខ្ញុំនោះទេប៉ុន្តែពេលនេះសំខាន់នៅពេលនេះគឺប្រញាប់ជួយលោកសេនាប្រមុខគូហើយនេះខ្ញុំព្រមធ្វើជាចំណាំខ្មាំងសូមលោកស្រីដោះលែងតាហើយទេប្រាប់ពួកគេថាខ្ញុំជាអ្នកនិយាយឲ្យពួកគេឆាំទៅរកសីតាជួយដល់លោកសេនាប្រមុខគូចេញមកវិញនេះលោកស្រីអញ្ចឹងបានខ្ញុំក៏យកព្រមនឹងឯងដោះលែងតាហែនិងថាងហើនាំស៊ីតាទៅជួយលោកម្ចាស់ជាមួយគ្នាតែឯងត្រូវទៅនៅទីនេះរង់ចាំលោកម្ចាស់មកវិញអរគុណលោកស្រីមកគេលោកសម្រាប់ចាត់ថាជូនខ្ញុំទៅពុកខ្ញុំអញ្ចឹងយ៉ាមិនក្នុងចិត្តរបស់នាងខ្ញុំដូចជាមនុស្សអក្រក់យ៉ាងនេះមិនមែនទេខ្ញុំគ្រាន់តែឆ្ងល់ថាមកគេលោកសម្រាប់ចាត់បែបនេះអញ្ចឹងមិនមែនគេជាអ្នកសម្រេចចិត្តទេគឺខ្ញុំជួយសម្រេចចិត្តឲ្យគេអឺថាវអរគុណនាងមិនបាច់អរគុណទេបញ្ជូននាងទៅហើយខ្ញុំក៏ស្ងប់ចិត្តដែរជាវិញខ្ញុំបារម្ភនាងមកតាក់តងយាយលៀងថាវខ្ញុំបានហើយពូជើងឆាប់ធ្វើដំណើរទៅធ្វើត្បិតតែចងាយផ្លូវមិនឆ្ងាយតែត្រូវការពេលមួយជប់ទៀតទើបទៅដល់ពូជើងដែរទេដែរតែយើង Thank you.
លោកមេប៉ាឆ្លងកាត់ផ្លូវភ្នំនេះដើរមួយស្ទុះទៀតគឺទៅដល់ហើយចាំបន្តិចចាំមិនពួកលោកមិនជល់ថាចម្លែកទេតាមផ្លូវដែលយើងដើរមកនេះមិនបានឮសំឡេងចាប់យំកន្លែងមួយនេះច្បាស់ជាចម្លែកហើយលោកនិយាយត្រឹមមិនក៏ស្ងាត់យ៉ាងនេះផ្ទាំងថ្មនៅខាងមុខចាត់ខ្លាំងណាស់គឺជាកន្លែងល្អសម្រាប់បង្កប់ខ្លួនទាំងអស់គ្នាប្រយ័ត្នផងណាពួកយើងឆាប់ចាក់ចេញទៅទាំងអស់គ្នាប្រយ័ត្នមនុស្សថ្មចេញមកអាចឆាប់ឡើងអ្នកទៅពីឆាប់រត់ទៅទីនេះទៅខ្ញុំទប់ទល់លោកមេប៉ាខ្ញុំនៅអង្គរៈឆ្វេងនៅជួយលោកស្ដាំពួកយើងនៅទីនេះនឹងងំទុកដល់លោកមេប៉ាហើយឆាប់រត់ទៅទៅយឺតែមនុស្សថ្មសុំនាំជើងទៅរកមនុស្សដែលអង្គលុកយើងប្រហែលថ្ងៃនេះផងទៅខ្ញុំចង់សម្លាប់គេលោកនេះខ្ញុំទៅធ្វើឲ្យកងទ័ពកណាត់ក្ហមនោះរលីអស់ទាំងស្រុងទោះបីជាពួកគេទៅដល់សមរភូមិក៏គ្មានប្រយោជន៍ដែរលោកម្ចាស់ខ្ញុំចង់ឃើញទឹកមុខដែលហានលីងអឺគេខឹងសម្បើមណាស់អញ្ចឹងខ្ញុំនឹងឲ្យពួកលោកមើលចុះហានលីងអឺតាំងពីប្រហែលថ្ងៃនេះគឺពួកលោកជាអ្នកអង្គឡុងតើមនុស្សថ្មសម្លាប់ពួកគេចោលទៅឆាប់ឡើងរៀបចំដែនកាពីពលលោកស្មានថាបង្កើតដែនការពារឡើងហើយគឺអាចរៀបរៀងផ្លូវរបស់មនុស្សថ្មបានមនុស្សថ្មកំទេចគេចោលទៅបបែកដែនការពាររបស់គេចោលទៅលោកសេនាប្រមុខឆាប់រត់ទៅទីនេះទៅខ្ញុំទប់ទល់ខ្ញុំជិះសេនាប្រមុខខ្ញុំមិនអាចរត់ចោលជួបបានទៅបាទមិនតែទៀតឲ្យកងទ័ពរីឆ្ងាមមកដល់ពួកយើងប្រកាសជាស្នាបើទីបណ្ដាចង់បំផ្លាញខ្ញុំនោះខ្ញុំក៏គ្មានពាក្យនិយាយដែរស្លាប់ជាមួយទៅពួកឯងគឺជាកិត្តិយសរបស់ខ្ញុំទៅវិញទេខ្ញុំមិនរត់ទៅណាទេលោកសេនាប្រមុខនិយាយទៅ
ដោយសារកម្លាំងទូកសម្រាប់សត្រូវសម្រាប់ម្នាក់យកម្នាក់កងទ័ពស្ដាប់បញ្ជាបដូរស្លាប់ការពារលោកមេទ័ពលោកសេនាប្រមុខប្រយ័ត្នផងលោកសេនាប្រមុខគាត់លោកសេនាប្រមុខខ្ញុំមិនស្រួលហើយទៅមុនលោកសេនាប្រមុខមួយជំនាញអើយកងទ័ពទាំងអស់គ្នាសម្លាប់ទៅសម្រុកចូលសេនាប្រមុខយ៉ាងម៉េចតើលោកសេនាប្រមុខបែបនេះពួកយើងគង់តែទ្រាំមិនបានទេបើមិនបានទេបដូរស្លាជាមួយគេទៅកុំទេសាឲ្យតែឈឺឈឺក៏មកដល់ពួកយើងនឹងមានវិធីទប់ទល់ហើយពួកអាល្ងងឯងទាំងអស់នេះដល់ពេលស្លាប់ហើយនៅមិនចោះចាញ់ទៀតមនុស្សថ្មកំទេចទៅកំទេចពួកគេទៅដុតភ្លើងសម្លាប់ពួកគេទៅខ្ញុំចង់ដុតពួកគេឲ្យស្លាប់មនុស្សថ្មសម្លាប់ស្រីចង្រៃនឹងទៅលោកគ្រូខ្ញុំមកយឺតពេលហើយសូមអញ្ជើញស្រីកុំនិយាយច្រើនឆាប់ប្រើបញ្ជាចម្លងតាមភ្លាមទៅចាតានេះជាអ្វីទៀតហើយអានេះអើឯងស្មានមិនដល់ពួកយើងរួមគ្នាប្រើយុទ្ធសិលចម្លងតាមអាចចម្លងតាមរបស់គ្រប់យ៉ាងពេលនេះគឺពួកយើងមានមនុស្សថ្មរបស់ឯងហើយចាំមើលឯងក្អេងក្អាងយ៉ាងម៉េចទៀតទៅរបស់ខ្លាញ់ខ្លាញ់គឺរបស់ខ្លាញ់ខ្លាញ់មនុស្សថ្មខ្ញុំបញ្ជូនកម្លាំងធាតុឲ្យតែឯងពួកយើងយកឈ្នះអាខ្លាញ់ខ្លាញ់នេះចឹងពួកយើងក៏ផ្ទេរកម្លាំងធាតុឲ្យទៅមនុស្សថ្មដែរទៅThank you.
លោកម្ចាស់ពួកឈើជាប់ជំនួយរបស់គួងជឿស៊ីងបានមកដល់ហើយពួកយើងដកថយទៅដកថយស៊ីតាកុំលើកលែងឲ្យពួកគេអីខ្ញុំនឹងទៅតាមភ្លាមតាមទៅ